ព្រោះការផ្សងសម្ដាងជាមួយនឹង Binance ដែលអាចទទួលបានប្រាក់រង្វាន់ស្ញះរហូតដល់ទៅ4000ទៅ5000ដុល្លារដោយមិនចាំបាច់ចំណាយដើមទុនអីសោះណាទាំងអស់គ្នាអ្នកនរចង់ដឹងអត់អញ្ចឹងសូមធ្វើការមើលវីដេអូមួយនេះឲ្យដល់ចប់ Binance មានមុខងារមួយដែលមានឈ្មោះថា Binance Pay អ្នកនរនៅក្នុង Binance Pay ហ្នឹងគឺអ្នកនរអាចធ្វើការ transfer លុយទៅវិញទៅមកឬមកកោចាយវិយទៅលើរបស់ណាមួយដែលមាននៅក្នុង Binance Pay ហ្នឹងបានដោយ

ដែលនេះអត់ធ្វើការផ្សងសម្ណាងបានរហូតដល់ទៅ5000ដុល្លារអ្នកនរគ្នាដល់យើងអត់ចាំបាច់ចំណាយប្រាក់សំបីតាមមួយកាក់មួយសេនអញ្ចឹងអ្នកនរចង់ដឹងថា campaign មួយនេះយើងអាចចូលរួមបានតាមរយៈអ្វីហើយយើងត្រូវចូលរួមដោយរបៀបណាសត្វត្បូងខ្ញុំមកធ្វើការណែនាំអ្នកនរគ្នាតែតោះជាមួយនឹង Binance បើអ្នកនរអត់មានគណនី Binance ទេអ្នកនរត្រូវតែបង្កើតគណនី Binance សិនហើយខ្ញុំរកមែនឲ្យអ្នកនរអាចធ្វើការទាញយក Binance ពី App Store ក៏បានពី Play Store ក៏បានតែខ្ញុំបានដាក់ នៅក្នុងវីដេអូមួយនេះឬមួយក៏តំណោលីងរបស់ខ្ញុំនៅខាងលើបើតបពីស្មានធ្វើការទាញយកបៃណាន់ពី App Store ឬដូចជា Play Store ហើយអ្នកនរអស់នេះអាចធ្វើការ Register តាមរយៈតំណោលីងខ្ញុំបានខ្ញុំគិតថាបើសិនជាអ្នកអត់បាន Register តាមរយៈតំណោលីងខ្ញុំទេអ្នកនរអស់ប្រកាសជារឿងស្ដាយទេពីព្រោះការ Register តាមតំណោរ៉េហ្វរ៉លរបស់ខ្ញុំមិនមែនបានន័យថាអ្នកអត់ Register តាមខ្ញុំខ្ញុំនឹងបានចំណេញទេយ៉ានៅក្នុងតំណោរ៉េហ្វរ៉លរបស់ខ្ញុំខ្ញុំក៏បានផ្ដល់ Commission ជូនអ្នកនរអស់នេះផងដែរអញ្ចឹងបានន័យថា copy ហើយអ្នកអស្វើការ trade ឬមកគាត់អ្នកទាំងអស់នេះធ្វើការ type កអ្នកទាំងអស់ធ្វើការ pullther អញ្ចឹងអ្នកទាំងអស់ទទួលបាន commission អពីខ្ញុំ share ទៅវិញឲ្យអ្នកទាំងអស់ចំនួន15%ដូចគ្នាពីព្រោះការ register តាមរយៈដំណរដំណរ refer របស់ខ្ញុំនេះគឺខ្ញុំបានផ្ដល់ commission ជូនអ្នកទាំងអស់នេះហើយពេលអ្នកចុះ register ទៅអ្នកនឹងឃើញកន្លែងខ្ញុំដាក់ commission ជូនអ្នកទាំងអស់ទៅវិញឯងពីព្រោះ referral របស់ Binance គឺ fair យើងអាចផ្ដល់ជូនទៅវិញទៅមកឲ្យគ្នាបានយះវាមិនមែនបានហៅថា អរចំណ or... េញ or... តើអ or... ្នកដែលឲ្យ resistor ណាអ្នកទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីញ៉ាំបានធ្វើការ resistor ហើយអ្នក completh ធ្វើការ complete KYC ផងបានន័យថាយើងធ្វើការ verify អត្តញ្ញាណបានដើម្បីបញ្ជាក់ថាវាគឺជាករណីរបស់យើងពិតប្រាកដមែនហើយការចុះឈ្មោះទៅលើករណីបៃណាន់ចាប់ពីអាយុ18ឆ្នាំឡើងទៅលើតែប៉ុណ្ណោះអ្នកទាំងអស់គ្នាសម្រាប់បងប្អូនយើងដែលមិនទាន់ចេះចុះឈ្មោះករណីបៃណាន់អ្នកទាំងអស់គ្នាអាចទៅធ្វើការចុះឈ្មោះតាមរយៈធម្ម link ខ្ញុំបានហើយខ្ញុំក៏មាន video សម្រាប់ធ្វើការណែនាំម្ដងពីរបៀបនៅក្នុងការ តោះមកតើអន័យបៃណ ান্স ផងដែរចឹងអ្នកអ្នកដែលក៏យល់អ្នកអាចធ្វើការសាកសួរខ្ញុំនៅក្នុងប្រធានបានឬមកចង់ស្វែងយល់ពីអីបន្ថែមនៅក្នុងពិភពគ្រីបតូឬមួយក៏ចង់ស្វែងយល់ពីបៃណ ান্স បន្ថែមអាចខមមិនក្នុងក្រុមនោះបានឬមួយក៏អិនបុកមកខ្ញុំបានខ្ញុំរីករាយនឹងធ្វើការណែនាំអ្នកទាំងអស់គ្នាផងដែរប៉ុន្តែហៅវីដេអូរបស់ខ្ញុំអ្នកត្រូវតែណតធីកនៅចំណុចមួយគឺយ៉ាធីកយោនរីសបានន័យថាខ្ញុំនឹងចែករំលែកនៅដល់តែតួនាទីក្នុងមុខងារក៏ដូចជាអីវ៉ាន់ផ្សេងៗរបស់បៃណ ান্স តែប៉ុណ្ណោះ ប៉ុន្តែខ្ញុំមិនណែនាំអ្នកណាទេតើអត់តន់ជាមួយនឹងការវិញយោផ្សេងៗទេខ្ញុំអាចប្រាប់អ្នកអំពីរបៀបនៅក្នុងការរីស៊ឺ ච් ពីប្រជិកណាមួយឬមួយក៏កាក់ណាមួយដែលអ្នកចាប់អារម្មណ៍បានប៉ុន្តែខ្ញុំមិនណែនាំឲ្យអ្នកទៅទីនេះទីនោះឬមួយក៏ចម្លាយលុយខ្ចាស់ជីឬមួយក៏ទៅអែដវាយទៅលើលុយកាក់របស់អ្នកទាំងអស់គ្នានិយាយទៅគឺខ្ញុំមិនប៉ះពាល់លុយកាក់របស់អ្នកទាំងអស់គ្នាតែម្ដងនិយាយឲ្យសួរស្តាប់ប້ອຍໄຂអញ្ចឹងអ្នកថាថាណតសម្រាប់ខ្ញុំនៅចំណុចមួយនេះអីយ៉ា ប៉ុន្តែខ្ញុំមាន idea មួយសម្រាប់ណែនាំដល់អ្នកទាំងអស់ក្នុងការ invest ទៅលើកាក់ឬមួយក៏ទៅផ្ស៊ូទ័រឬមួយក៏ spend ទៅលើអីមួយអឺខ្ញុំមានចំណុចខ្លះខ្លះសម្រាប់ណែនាំអ្នកទាំងអស់នេះណមិនគួរយកលុយញ៉ាដែលណអាចចាំបាច់ទៅធ្វើការទិញកាក់គ្រីបតូឬមួយក៏ទៅធ្វើការ invest ទៅលើអឺគ្រីបតូណាមួយពីព្រោះពិភពមួយនេះគឺវាហៀងមានអឺហានិភ័យបន្តិចបើសិនជាណអត់អត់បានស្វែងយល់ បានហើយអាបានស្វែងយល់ពវិជាច្រើនណារអាចសម្រាប់ចិត្តបានដល់ខ្លួនឯងអញ្ចឹងរកការខាត់បងរបស់ណារគឺគ្រប់គ្រងលើណារខ្លួនឯងពីប្របိုင်းណັ້ນគឺជាឆេញមួយមិនមែនជាក្រុមមុនសម្រាប់ឲ្យណារធ្វើការវិញ្ញោគឯងរបៀបដូចជាទីផ្សារមួយដែលណារធ្វើការជួយដកកាក់បាន That's why បងខ្ញុំប្រៀបណារកុំឲ្យមានការយល់ច្រឡំលើបាយញ្ញ័នថាអូនេះគឺជាកលលែងដែលសម្រាប់អស់ទៀងយើងទៅវិញ្ញោគទៅអីអញ្ចឹងណ៎ជា No អញ្ចឹងនិយាយចង់ទេញកាក់ណ៎បាយណັ້ນអាចជួយយើងទេញបានពីប្របိုင်းណັ້ນ អញ្ចឹងនៅពេលណាដែលយើងទៅធ្វើការ invest ទៅលើកាក់ណាមួយឬមកកវិលឡើងចុះក៏វាតាមនឹងដែរប៉ុន្តែបើសម្រាប់ idea របស់ខ្ញុំខ្ញុំមិនចូលចិត្តបែបទៅ computer ឬមកទៅ trading ឲ្យភ្លាមៗពីព្រោះវាអាចមានហានិភ័យដែរអញ្ចឹងខ្ញុំເລ ik ខ្ញុំបាច់សន្សំខ្ញុំមើលឃើញកាក់ណាដែលវាកំពុងតែ dip វាកំពុងតែធ្លាក់ខ្ញុំអាចចាយរបៀបថាខ្ញុំមានលុយខ្ញុំ channel ខ្ញុំមកប៉ុណ្ណេះខ្ញុំដក10ឬមក20%ដើម្បី invest ទៅលើកាក់អ៊ីចឹងទៅ អពេលដាក់វាឡើងវិញខ្ញុំលក់វា3យកអាលុយដើមនោះមកវិញហើយខ្ញុំຕົកសល់ហ្មងខ្ញុំຕົកថាច់ profit hole តទៀតសម្រាប់ខ្ញុំខ្ញុំជួយជិត hole អ្នកនរអើយ hole មកអឺអឺអឺហោតាំងពី1ដុល្លារនៅសល់តែ1សេនអូខេនិយាយលេងហ្នឹងគ្រាន់តែ fan មួយនេះអ្នកនរអើយខ្លះអញ្ចឹងបើសិស្សនេះកាត់ថាអូខ្ញុំមានលុយសល់ច្រើនខ្ញុំអត់ដឹងនិយាយធ្វើអីខ្ញុំគេថាខ្ញុំចង់ invest ទៅលើកាក់ណាមួយអ្នកនរក៏អាចទិញ hole បានជាមួយនឹង Binance ដែរ តែបើអ្នករបស់នេះអាចទុកចិត្តអ្នកឡងក៏អាចទុកនៅក្នុង Wallet ផ្សេងយើងតិចក្នុងបាយនោះហើយយទុកក្នុង Wallet ផ្សេងក៏បានដូចជា Hardware Wallet អីចឹងទៅវាអត់មានហានិភ័យអីទេអូខេកាត់ចូលមកដល់សាច់វិញយើងវិញកុំអោយវិញឆ្ងាយច្រើនខ្ញុំនាំមកឲ្យចូលទៅមើល App Binance របស់អ្នកនគ្នាអញ្ចឹងផ្ទះខាងមុខខ្ញុំមិនគិតជី App Binance របស់ខ្ញុំអ្នកនគ្នាហើយនៅក្នុង App មួយនេះអត់បានមើលពីករណីរបស់ខ្ញុំខ្ញុំមើលខ្ញុំអស់មើលតែខាងលើនេះគឺអ្នកឃើញកន្លែង Verify ហីអញ្ចឹងពេលដែល Verify គឺបានឲ្យករណីមួយនោះគឺយើងអាចធ្វើការប្រាប់ អានដាច់នេះអាចមូលទៅកាន់កន្លែង wallet នេះបន្ទាប់មកនេះចូលទៅកាន់កន្លែង funding កន្លែងនេះនឹងឃើញពាក្យថា pay កន្លែងនឹងគឺជាកន្លែងដែលយើងអាចធ្វើការបាញ់កាក់ឬមកបាញ់លុយឲ្យគ្នាទៅវិញទៅមកហើយអ្នកដែលគាត់មានកណនៃបៃណាន់អីជាដើមហ្នឹងគឺយើងអាចធ្វើការ send cash ឲ្យគ្នាទៅវិញទៅមកបានយេប៉ុន្តែនៅក្នុងមុខងាមួយនេះគឺមានមុខងាមួយដែលមានឈ្មោះថា1 dollar game មុខងា1 dollar game នេះគឺ ແລະអ្នកនែរបស់យើងនេះនឹងទទួលបានអក្កែនៅក្នុងការរ៉ែនដមពីបៃណັ້ນដែលគាត់នឹងសលិចជារៀងរាល់សប្តាហ៍ដើម្បីឲ្យមានអ្នកឈ្នះចាប់ពី2000ដុល្លាររហូតដល់ទៅ5000ដុល្លារយើងអាចធ្វើការផ្សងសំណាងជាមួយនៅមុខងារមួយនេះបានដោយអត់ចាំបាច់អស់ខ្ញុំនិយាយថាអត់អស់លុយត្រូវអត់ហើយអ្នកឆ្លងលោថាពួក E3 មួយនេះដើម្បីចូលរួមបានយើងត្រូវតែមាន1000ដុល្លារអញ្ចឹងអ្នកអស់គាត់ថាអាននេះនិយាយថាអស់លុយហើយចុះមិនបានចូលទៅលេងអស់អាមេរិកអូខេកលៃនេះគឺខ្ញុំស្រាវជ្រាវវិជាប្រភេទនរអស់នេះតិ អញ្ចឹងនៅក្នុងការចូលរួមជាមួយនឹង game មួយនេះបាយណតម្រូវឲ្យអ្នកត្រូវតែមាន1 BUSD ដែលមានតម្លៃស្មើ1ដុល្លារនៅក្នុងការតម្កល់ដើម្បីចូលលេង game មួយនេះអញ្ចឹងពេលដែលយើងចូលមកដល់ដល់នឹងឃើញពាក្យ Play ជាមួយខ្ញុំចាច់ពាក្យ Play ហើយខ្ញុំនឹងធ្វើការ authorize ខ្ញុំដាក់ password របស់ខ្ញុំអូខេអញ្ចឹងខ្ញុំបានចូលរួមហើយហើយនៅនេះខ្ញុំដំខ្ញុំបានចូលរួមហើយហើយ ហើយខាងក្រុមនេះគឺជាលេខកូដសងសម្ងាត់របស់ខ្ញុំ ticket ticket តុលរបស់ខ្ញុំអញ្ចឹងម៉ារៀនហ្នឹងនៅពេលដែលយើងដាក់ចូលទៅពេលដែលយើងចូលរួមជាមួយនឹង event មួយហ្នឹងគឺគេ free បានន័យថាគេបង្កក់1ដុល្លាររបស់យើងនឹងដើម្បីដាក់ចូលរួម event មួយហ្នឹងប៉ុន្តែករណីបើមិនយើងចាញ់យើងអត់បានឈ្នះនៅក្នុង event មួយហ្នឹងគឺគេនឹង un free អា1ដុល្លារហ្នឹងត្រឡប់មកឲ្យយើងវិញបានមិនថាយើងអត់មានចំណាយអត់ពិតប្រាកដយើងអត់ឈ្នះ កំរៀននៅទៅណាก่อนនឹងគេបកកអ្នកនគេគិតថាមួយរៀលចាំបាច់សម្រាប់អ្នកននេះអត់ខ្ញុំគិតថាអ្នកនមានទូសាប់ប្រើមានអីប្រើខ្ញុំគិតថា1ដុល្លារអត់បបាក់សម្រាប់អ្នកនទាំងអស់នេះត្រូវអត់យើងគាត់យកមកបកកបយើងបើយើងគិតថាវាអត់ចាំបាច់សម្រាប់យើងយើងអាចដកវាមកវិញមកវ៉ាញ់យ៉ាត្រូវអត់ពីព្រោះអត់នៅក្នុងការចូលរួមជាមួយនឹង event មួយនេះគឺអត់អស់លុយទេก่อนគេបកកយើងទេតែបីនៅក្នុងការចូលរួមវាអាចជាសំណាងរបស់អ្នកនទាំងអស់នេះដែលគេ random មកចាំអ្នកនទាំងអស់នេះទៅអ្នកន FIL ដែលប <meldzień> ានដល់ទៅ6កាក់ជាងដែលវាមានតម្លៃស្មើនឹង2650 BUSD អ្នកនរអស់គ្នា2650ដុល្លារអញ្ចឹងនៅពេលយើងជឿញ៉េះយើងយកហ្នឹងទៅលក់ទៅយើងដូរទៅពីប្រូប BUSD គឺជាតម្លៃ Slab Board ខាន់ដែលវាមានតម្លៃស្មើ USDT នឹងស្មើនឹងដុល្លារអ្នកនរអស់គ្នាគេធ្វើហ្នឹងមកសម្រាប់ស្មើនឹងដុល្លារក្នុងការចាយវាទៅលើបាយញ៉ាំផ្ទាល់អញ្ចឹងខ្ញុំបានចូលរួមពីប័ណ្ណមួយហ្នឹងហើយឡើងកន្លែង Winner Announcement នេះគឺជា Countdown របស់គេនៅពេលដែលផុតថ្ងៃហ្នឹងគឺគេនឹង ប្រកាសអ្នកឆ្នះហើយបើយើងអត់ឆ្នះយើងអាចចូលរូមបានម្ដងទៀតម្ដងទៀតនិយាយទៅយ៉ានិយាយអ្នកដែលអត់ឆ្នះគឺគឺគេអានហ្វ្រីហើយវិញហើយអ្នកដែលឆ្នះគេយកអមរៀងទៅប៉ុន្តែគេដូរឲ្យរង្វាន់មកយើងវិញអញ្ចឹងដែរហើយនេះគឺជា TikTok TikTok Goal របស់ខ្ញុំអញ្ចឹងម្នាក់អត់ចាំមានឱកាសឆ្នះច្រើនអ្នកដាល់នេះក៏អាចចុចអាកន្លែង Invite Friend អ្នកទាំងអស់នេះដែលមានករណីបែបណັ້ນនឹងអាចចូលរូមជាមួយអ្នកអល់ម៉ាត់ដែរដើម្បីទទួលបានចូលជាច្រើនក្នុងការចូលរូមហើយនៅក្នុងវីដេអូមួយនេះខ្ញុំក៏ប្រព្រឹត្តកោតដើម្បីអញ្ជើញអ្នកទាំងអស់នេះផងដែរ បើសិនជាអ្នកទាំងអស់នេះមានករណីបាយណាត់ហើយនៅអត់ទាន់មានកដោញបประกาศហើយខ្ញុំមកចង់ចូលរួមតាមរយៈតំណលីងខ្ញុំក៏ខ្ញុំអត់អោយតែខ្ញុំខ្ញុំ share ជូនអ្នកទាំងអស់នេះបើសិនជាខ្ញុំឈ្នះនៅក្នុង event មួយនេះតើខ្ញុំនឹងយកឋានៈទាំងអស់នោះដើម្បីធ្វើជា Charity ចា Honestly និយាយតែត្រង់តែម្ដង people video មួយនេះខ្ញុំធ្វើដើម្បី share កូនទៅកันអ្នកទាំងអស់នេះផងដែរ people បើយើង invite មិត្តភ័ក្តិបានកណ្ដច្រនយើងនឹងមានអកាសកណ្ដច្រនដោយសារມັນមិនមែនបានន័យថា គេហឺយកអ្នកដែលមានកូតច្រើនឆ្នេះហើយអ្នកនរនេះវានៅតែជាការរ៉ែនដមដដែលគ្រាន់តែថាអ្នកដែលគាត់អិនវ៉ៃហ្វ្រេនមនឆົນគាត់មានកូតច្រើនអញ្ចឹងវាអាចមានឱកាសច្រើននៅក្នុងការរ៉ែនដមទៅចំច្រើនជាងអញ្ចឹងណាកុំឲ្យអ្នកនិយាយថាអូអានហ្វែអ្នកមានកូតច្រើនអញ្ចឹងអ្នកនរអ្នកដែលមានកូតច្រើនដល់ស្្នេះបាត់ហើយ ពីបុកគេចាប់អ្នកមានកោតច្រើនមែនចឹងឯងនៅតរ៉ែនដមដដាជីមិនផត់ពីរ៉ែនដមដដាអនេះគឺជារបៀបនៅក្នុងការចូលរូម1ដុល្លារហ្គេមហ្នឹងដែលអាចឈ្នះបានរហូតដល់ទៅ2600ដុល្លារជាងវាអាចក្នុងសប្តាហ៍ក្រោយមានដល់5000 4000ចឹងលើអាហ្នឹងតាមខ្ញុំចាប់អារម្មណ៍មករហូតហើយខ្ញុំក៏ស្្លាប់បានធ្វើវីដេអូនៅប្រអងគាត់ថាខ្ញុំអត់តបានរីឆែលច្បាស់ឥឡូវនេះខ្ញុំមកធ្វើឲ្យអ្នកដល់ទៀតប៉ុន្តែខ្ញុំរីឆែលវិញច្បាស់បន្តិចបើសិនជាអ្នកអត់តមាន1 BUSD ទេតើអ្នក កាក់ខ្ញុំបានអឺនេះអាចធ្វើការជួញដូរតេញមីបានតាមរយៈអឺ Diversit ក៏បានតេញ PHP ក៏បានដែរខ្ញុំ recommend ឲ្យអ្នកប្រប្រាស់មុខងៀវ PHP នេះអីយ៉ាអាចចមើលវីដេអូខ្ញុំបានបើសិនជាអត់ចេះខ្ញុំបានដាក់តំណលីងហ្នឹងគ្រាន់ដើម្បីទិញ USDT មកហើយយើងធ្វើការ trade ដុលកាក់ convert អីចឹងទៅយើងអាចចូលកន្លែង trade មកយើងចូលកន្លែង convert នេះមកយើង convert កាក់ហ្នឹងទៅ BUSD ទៅហើយយើង transfer ទៅ Funding ទៅយើងអាចចូលរំបានហើយបើសិនជាអត់យល់អី ធម្មនងខ្ញុំប្រាប់អ្នកដល់នេះទៀតនិយាយទៅប្រាប់មកចប់ហ្មងយ៉ាហើយអ្នកដែលគាត់អ្នកដែលគាត់មានគ្នាណៃបែបនោះហ្នឹងបានចាំអត់តាន់បានដឹងពីមុខងារមួយហ្នឹងចង់ចូលរួមជាមួយនឹងមុខងារមួយហ្នឹងក្រុមផ្លិចចូលតាមរយៈកោតរបស់ខ្ញុំតំណល់លិញខ្ញុំនៅខាងលើខ្ញុំនិយាយហើយដល់បាក់ខ្ញុំឆ្នះគឺលុយហ្នឹងគឺខ្ញុំយករបស់ឆាតស៊ីហនណស្លីហ្មងនិយាយទៅអត់នេះណោព្រោះខ្ញុំអត់ដាច់ឆ្នះដែរនេះគឺជា history របស់ខ្ញុំដែលឆ្លប់ចូលរួមនឹងអ្នកនរក្រោយអត់ដាច់ឆ្នះ not win not win ប៉ុន្តែលុយម៉តដាឡាហ borne គឺព័ត៌មានវីដេអូដែលខ្ញុំចង់ធ្វើណែនាំអ្នកអស់នេះតែកអត់ជាមួយក្នុងមុខងារ uh wonderless យេឱកាសខ្លះជាសេដ្ឋីយោ and complete like share subscribe ដ you know? right ើម្បីតាមដានព័ត៌មានបន្ថែមពីបៃណាន់ផងដែរហើយខ្ញុំនឹងរីករាយនៅក្នុងការណែនាំព័ត៌មានពីបៃណាន់ផងដែរសម្រាប់អ្នកដែលចង់ស្វែងយល់ពីបៃណាន់អាច inbox មកខ្ញុំបានខ្ញុំរីករាយនឹងធ្វើការណែនាំព័ត៌មានផងដែរប៉ុន្តែអ្នកត្រូវតែ not take much emotion ដែលខ្ញុំដែលខ្ញុំតែងតែ alert តាំងពីដើមវីដេអូរហូតដល់បញ្ចប់វីដេអូខ្ញុំនៅតែនិយាយម្ដងទៀតកុំឲ្យថាខ្ញុំ តើប៉ះណាអឺអ្នកអត់មកកែបវិញយកគឺអ្នកនរនេះត្រូវតែទទួលខុសត្រូវដោយខ្លួនឯងពីព្រោះខ្ញុំអត់បានទៅណែនាំមកអត់ទៅទាំងកាក់ណាឬមួយក៏ទៅប៉ះពាល់លុយកាក់របស់អ្នកទាំងអស់គ្នាទេយេខ្ញុំណែនាំទៅមុខងៀងណាដែលវាមានផលចំណេញដល់អ្នកនរដែលវាជាលក្ខណៈអឺ positive នេះមិនមែនជា negative ឬមួយក៏វាមិនមែនជាលក្ខណៈហើយអ្នកទៅទាំងកាក់បើទៅទាំងហើយវាធ្លាក់វិញវិ chat អញ្ចឹងការទាំងកាក់គឺអ្នកនរត្រូវតែ តើរីស៊ឺចតែខ្លួនឯងតែបើអត់យល់ផងចំណុចណាចង់ស្វែងយល់វិកាណាមួយអាចមកសួរខ្ញុំបានខ្ញុំក៏អាចអឺផ្ដល់ពរអមមានជួយអ្នកនរអើយដែលខ្ញុំមានស៊ឺចមានអីដើម្បីផ្ដល់អ្នកនរអើយបើតែខ្ញុំមកខ្ញុំមកព្រោះការប៉ាន់ស្មានរបស់ខ្ញុំដើម្បីពម្លាក់ឲ្យអ្នកនរអើយពីព្រោះអឺ Wikipedia Advice មួយដែលខ្ញុំគិតថាខុសមែនទែននៅក្នុងនាមខ្ញុំជា KL របស់បៃណាន់យ៉ាពីព្រោះខ្ញុំតែប្រសាក់ម្ដងហ្នឹងបងទៀតបៃណាន់គឺជាទីផ្សារសម្រាប់ធ្វើការជួយដោកកមិនមែនជាក្រុមហ៊ុនសម្រាប់ឲ្យអ្នកទៅវិនិយោគ